រកឃើញសពអាកាសយានិកទាំងពីរនាក់ជាស្ថាពរហើយក្រុមកងទ័ពស្វែងរកបានរាយការណ៍មកថាអ្នកបើកបរឧត្តមភិជ្ជៈម្នាក់ទៀតគឺលោកស៊ុនផល្លាត្រូវបានរកឃើញសាកសពហើយស្ថិតនៅចម្ងាយប្រមាណ210ម៉ែត្រពីកន្លែងយន្តហោះ79ធ្លាក់នៅវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2024ខណៈសម្ដេចកិត្តព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាចូលរួមសោកស្ដាយបំផុតនិងរំលែកមរណៈទុក្ខដល់ក្រុមក្រុមចំពោះក្រុមគ្រួសារសពតាមប្រភពព័ត៌មានពីមន្ត្រីយោធាអ្នករុករកនៅកន្លែងកាត់ហេតុបានឲ្យដឹងថាកម្លាំងរុករកបានប្រទះឃើញសាកសពអាកាសយានិកលោកស៊ុនផល្លាជាសពទី2ដែលអាវរបស់សពមានដាក់ឈ្មោះស៊ុនផល្លាដែលត្រូវបានរកឃើញនៅចំណុចជើងភ្នំយ៉ាវយ៉ៃដែលមានចម្ងាយជាង210ម៉ែត្រពីចំណុចឧត្តមភិជ្ជៈធ្លាក់ចំណែកនាយឧត្តមសេនីយ៍អិតសារ៉ាត់អគ្គមេបញ្ជាការរងនិងជានាយសេនាធិការចម្រុះនៃកងយោធពលខេមរៈភូមិន្ទដែលដឹកនាំប្រតិបត្តិការរុករកផ្ទាល់ក៏បញ្ជាក់យ៉ាងដូចនេះដែរមានន័យថាសពលោកខេងឆៃយុទ្ធនិងលោកស៊ុនផល្លាដែលជាអាកាសយានិកបានពលីក្នុងឧបទ្វហេតុធ្លាក់ឧត្តមភិជ្ជៈពេលហ្វឹកហាត់ត្រូវបានរកឃើញជាស្ថាពរហើយកាលពីម្សិលមិញនាយឧត្តមសេនីយ៍ឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិបានថ្លែងឲ្យដឹងថាកម្លាំងរុករកមានទាំងយោធានិងមន្ត្រីអាជ្ញាធរដែលរាយប៉ាយនៅតំបន់ភ្នំក្នុងស្រុកវាលវែងខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី29ខែកក្កដាឆ្នាំ2024ក្រុមរុករកបានទទួលរូបភាពពីផ្កាយរណបរកឃើញឧត្តមភិជ្ជៈយោធា79ដែលធ្លាក់បាត់ដាននោះហើយនិងកំពុងចាត់បញ្ជូនកម្លាំងថ្មើរជើងរួចចូលព្រៃទៅកាន់ទីដែលប្រទះឃើញយន្តហោះនោះហើយមកដល់វេលារសៀលថ្ងៃដដែលក៏ប្រទះឃើញយន្តហោះនេះពិតប្រាកដនិងឃើញសពអាកាសយានិកម្នាក់ចំណែកម្នាក់ទៀតរកមិនទាន់ឃើញនៅឡើយទេនាយឧត្តមសេនីយ៍ឈុំសុជាតិបានបង្ហាញថាឧត្តមភិជ្ជៈនេះត្រូវបានប្រទះឃើញរូបភាពពីផ្កាយរណបបញ្ជូនពីលើអាកាសនៅចំណុចភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់បន្ទាប់ពីអាកាសធាតុអំណោយផលហើយពេលនោះកម្លាំងថ្មើរជើងកំពុងចូលទៅកាន់ចំណុចគោលដៅនេះជាការរុករកទាំងលំបាកបន្ទាប់ពីបើកប្រតិបត្តិការរុករកអស់រយៈពេល18ថ្ងៃមកហើយដែលក្រុមប្រតិបត្តិការទើបតែរុករកបានប្រទះឃើញឧត្តមភិជ្ជៈដែលបានបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញតាំងពីថ្ងៃទី12ខែកក្កដាឆ្នាំ2024មកនោះការរោចូលទៅក្នុងព្រៃរបស់កងកម្លាំងធ្វើឡើងចាប់តាំងពីវេលាថ្ងៃត្រង់រហូតដល់ម៉ោងជាង5ល្ងាចថ្ងៃទី29ដដែលនេះទើបក្រុមអ្នករុករកបានប្រទះឃើញសាកសពអាកាសយានិកម្នាក់គឺលោកអនុសេនីយ៍ឯកខេងឆៃយុទ្ធជាអ្នកបើកឧត្តមភិជ្ជៈគឺស្លាប់ជាប់ជាមួយនឹងកៅអីយន្តហោះចំណែកសពលោកវរៈសេនីយ៍តូស៊ុនផល្លាជាគ្រូបង្វឹកត្រូវបានរកឃើញនៅថ្ងៃបន្ទាប់គឺវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2024ស្ថិតនៅចម្ងាយប្រមាណ210ម៉ែត្រពីកន្លែងយន្តហោះ79ធ្លាក់សូមរំលឹកថាឧត្តមភិជ្ជៈយោធា79នេះត្រូវបានបាត់ដំណឹងនៅតំបន់ជួរភ្នំក្រវាញខណៈពេលហ្វឹកហាត់កាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ហើយបើគិតមកដល់ថ្ងៃទី30ខែកក្កដាឆ្នាំ2024ដែលជាថ្ងៃប្រទះឃើញយន្តហោះនិងសពចុងក្រោយនេះគឺមានរយៈពេល18ថ្ងៃហើយខណៈពេលសកកម្មនេះបាន5ឈ្មោះបាយក្នុងការរុករកមានដូចជាឧត្តមភិជ្ជៈត្រូនកងទ័ពថ្មើរជើងពោលគឺមកពីខាងកងទ័ពជើងអាកាសកងទ័ពជើងគោកកងទ័ពពិសេសជាដើមសរុបជាង 1,000 នាក់ជាមួយគ្នានេះសម្ដេចកិត្តព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានផ្ញើសារចូលរួមរំលែកមរណៈទុក្ខយ៉ាងក្រៀមក្រំបំផុតនិងមានការសោកស្ដាយយ៉ាងក្រៃលែងជូនក្រុមគ្រួសារសពលោកខេងឆៃយុទ្ធនិងលោកស៊ុនផល្លាដែលជាអាកាសយានិកពលីក្នុងឧបទ្វហេតុធ្លាក់ឧត្តមភិជ្ជៈ
នៅចំណុចលើខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ក្នុងវេលាទុកដល់ក្តុកក្តួលនេះសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតនិងសហការីទាំងអស់នៃកាកបាទក្រហមកម្ពុជាសូមសម្ដែងនូវការសោកស្ដាយយ៉ាងក្រៃលែងនិងក្តីអាឡោះអាល័យជាទីបំផុតជាមួយក្រុមគ្រួសារសពចំពោះមរណភាពរបស់លោកខេងឆៃយុទ្ធនិងលោកស៊ុនផល្លា